តោះ3 2 1 អឺបងឯងមើលលេងព្រឹកមិញខ្ញុំជិះម៉ូតូទៅផ្សារជិះតាមផ្លូវឃើញចាយនោះស្អាតអើយស្អាតស្អាតគ្មានពីរលើលោកហ្មងបងឯងមើល អាចឆ្ងល់ឯងនិយាយក៏ស្ងួតស្បើមហ៎វាអត់មានស្រស់ស្រាយបន្តិចផងហ្នឹងកោកស្ញាញ់សោះត្មង ចុះធ្វើម៉េចចា ម្ដងទៀតឲ្យរៀងរីករាយជាងហ្នឹងតិចមកណា រៀងរៀងរីករាយចា អើ រីករាយបែបរៀងសោចមែន អើយអាចស្គាល់ពាក្យថារីករាយសោចផ្សេងរីករាយផ្សេង បាទ សប្បាយចិត្តហ៎ បាទ សប្បាយចិត្ត 3 2 1 បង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 ឯងមើលលេងខ្ញុំទៅផ្សារព្រឹកមិញហ៎ជិះម៉ូតូតាមផ្លូវឃើញចាយនោះស្អាតអើយស្អាតស្អាតគ្មានពីរលើលោកហ្មងបងឯងមើល អញឆ្ងល់អាអញមើលទៅដូចវាអត់តំណងសោះត្មងណាដូចវាសំដែងសុទ្ធហ្មងអាហើយសោយបែបធម្មជាតិកុំសោយសំដែងអញ្ចឹង ហើយចុះនឹងមិនយើងសំដែងយើងសំដែងផហ្នឹងមិនសំដែង អញដឹងថាយើងសំដែងហើយតែឲ្យសោចឲ្យវាបែបលក្ខណៈធម្មជាតិកុំសោចសំដែងហើយយល់ទេ ហើយចុះខ្ញុំមានដាក់គីមីក្នុងខ្លួនណាខ្ញុំចេញពីធម្មជាតិចេញពីក្នុងខ្លួននេះ អញវ៉ាទៅម្ដងទៀតវាអត់បានដោយអ្វីដែលអញចង់បានទេសាថ្មី ឥឡូវបងឯងចង់បានមិនចុះ អញចង់បានបែបវាមើលទៅរៀលដូចឯងនិយាយជាមួយអញធម្មតាធម្មតាអញ្ចឹងយល់ទេ ធម្មតាយល់ហើយយល់ហើយ អា3 2 1 បងបងបងឯងមើលអឺខ្ញុំជិះជិះម៉ូតូទៅផ្សារព្រឹកមិញហ៎ខ្ញុំឃើញចាយនោះស្អាតអើយស្អាតស្អាតគ្មានពីរលើលោកហ្មងបងឯងមើល នៅតែអត់លោឯងនិយាយឲ្យអញដូចពិបាកស្ដាប់ដល់អាម្ដងទៀត ចុះឯងចង់បានអាម៉េចឥឡូវនោះ អញចង់បានបែបលក្ខណៈវាមើលទៅដូចធម្មជាតិពិតៗហ៎វារៀលវារៀលដូចមើលទៅឲ្យគេមើលមកមិនដូចថាយើងសំដែងទេឲ្យគេមើលមកដូចមែនតែនអញ្ចឹង ដូចមែនតែន អើ តែយើងសំដែងហ្នឹង មកជើងបត់កលើអញតាថ្មី3 2 1 ចឹងយើងសំដែងតែសំ អា ដែង ឈប់ អូយ 3 2 1មិនតន់នឹងនេះផងឯងលេងហើយវាមិនដាច់ពីឯង ខ្ញុំសួរបងឯងសិនហ្នឹង សួរស្អីទៀត ទីយើងសំដែងឲ្យដូចឲ្យដូចមែនតែនមែន អឺអញនេះពិបាកប្រាប់ឯងដល់នេះអញឆ្លើយយល់អត់ណាយល់អ្វីអញចង់បានអត់ ខ្ញុំខ្ញុំយល់ហើយខ្ញុំយល់វាយល់ហើយគ្រាន់ថាវាមិនសូវយល់ អាប្រូ5ម៉ាត់សោះអានិយាយគោពិបាកដែរតាសាថ្មី3 2 1 អញ្ចឹងសម្រាប់សម្រាប់ទៅយកយកឲ្យដូចពិតចឹងហ៎ ថនបាច់អាចអីណាទៅសម្រាប់ដំណឹងណា ជុំហើយសួរតែ2ម៉ាត់3ម៉ាត់សោះហ្នឹងលេខខឹងដែរ 2ម៉ាត់3ម៉ាត់អាចអីថតចង់2ម៉ោងអីប្រូ5ម៉ាត់សោះ